Look Sray Cristalina Chocheva, Akeni Yu Muniti Rupe Yvatukan Rachit Ban, Twika Psiko, Setekit Sakaluk, Daukaday Tuti Teni Yumbom Pot, Look Sray Ban Min Prosata, Kalpi Baishnamun, Jung Trop Ban Psiko Ta, Komnan Setekit Nung Chui Lukampu Chiba Paper Bopperji Junotam Prote Proman Chi Muroi Hoksup, Tapeni, Kadayson Kum Ban Roli Zone, Prukhon Champi Ponma Paini, Prochi Junotam Prote Chamun Muroi Chet Sup Nung Trail Proch. ក្រុមនឹងការបាត់បង់ប្រាក់ចំណូលវិបត្តិសេដ្ឋកិច្ចបង្កឡើងដោយមេរោគរាតត្បាតកូវីដ-19មានទំហំកាន់តែធំព្រោះគ្មាននរណាម្នាក់អាចស្មានដឹងទេថាបញ្ហាជំងឺឆ្លងនេះនឹងចប់នៅពេលណាសម្រាប់មូលនិធិរូបិយវត្ថុអន្តរជាតិគឺបានត្រឹមតែសង្ឃឹមទាំងមិនច្បាស់ថាសកម្មភាពសេដ្ឋកិច្ចអាចដំណើរការបានល្អវិញពាក់កណ្ដាលចាប់ពីឆ្នាំ2026តទៅប្រសិនបើការរាលដាលឆ្លងនៃមេរោគនេះ ត្រូវសាបរលាបនៅឆមាសទី2ឆ្នាំនេះហើយរដ្ឋាភិបាលនានាចាប់ផ្ដើមបើកប្រទេសឡើងវិញឲ្យមានសកម្មភាពសេដ្ឋកិច្ចលោកស្រីអគ្គនាយកមូលនិធិរូបិយវត្ថុអន្តរជាតិបានបន្ថែមថាផ្ទុយទៅវិញឆ្នាំ2026អាចនឹងមានវិបត្តិកាន់តែធ្ងន់ប្រសិនបើការឆ្លងរាតត្បាតនៃមេរោគកូវីដ-19នេះមិនចុះថមថយនៅរវាងឆមាសទី2ឆ្នាំ2026ទេនោះវាច្បាស់ណាស់ដែលថាអ្នករងគ្រោះជាងគេគឺបុគ្គលិកពលករកម្មករតូចតាចគ្រាន់តែពីសប្ដាហ
ជាតិបានរំលឹកថាក្នុងអំឡុងពេលនេះអ្វីដែលចាំបាច់និងអាទិភាពបំផុតគឺសង្គ្រោះជីវិតមនុស្ស គ្រប់គ្នាត្រូវតែធ្វើយ៉ាងណាជួយប្រព័ន្ធសុខាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងការឆ្លងរាលដាលនៃមេរោគ COVID-19 យកឈ្នះមេរោគនេះបានកាន់តែឆាប់គឺយើងមានសង្ឃឹមអាចស្រោចស្រង់សេដ្ឋកិច្ចបានកាន់តែច្រើន លោកស្រីគ្រីស្តាលីណាចូជីវ៉ាបានលើកឡើងថាមូលនិធិរូបិយវត្ថុអន្តរជាតិមានលទ្ធភាពអាចផ្តល់កម្ចីប្រមាណជា 100 ម៉ឺនលានដុល្លារ ដូច្នេះមូលនិធិសូមអំពាវនាវឲ្យរដ្ឋាភិបាលតាមប្រទេសទាំងអស់និងធនាគារកណ្ដាលរៀបចំផែនការសង្គ្រោះសេដ្ឋកិច្ចជួយសហគ្រាស ជួយការពារការងារឲ្យមានប្រសិទ្ធភាពបំផុតលោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនាថ្ងៃនេះផ្ដោតសំខាន់ទៅលើស្ថានភាពជំងឺកូវីដនៅប្រទេសបារាំងដែលបារាំងសម្រេចពន្យារការបិទគុកប្រជាជននិងចង់ប្រើបច្ចេកវិទ្យាលើទូរស័ព្ទដើម្បីតាមស្កាត់រោគការចម្លងជុំវិញសំណុំរឿងនេះយើងមានបទអន្តរាគមន៍ពីមុំពិសីដោយផ្ទាល់ពីទីក្រុងប៉ារីជម្រាបសួរពិសីចា បាទជំរាបសួររចនាចាប់ពីថ្ងៃអរិយៈពេលប្រមាណ23ថ្ងៃមកហើយដែលប្រជាជនបារាំងទូទាំងប្រទេសត្រូវទទួលបញ្ជាឲ្យសម្ងំនៅក្នុងផ្ទះមិនអាចធ្វើដំណើរទៅណាបានដើម្បីបង្ការការឆ្លងរាលដាលនៃមេរោគ COVID-19 តើការហាមឃាត់នេះអាចនឹងពន្យាពេលបន្ថែមយូរទៀតទេពិសីព្រោះថាស្ថានភាពឆ្លង COVID-19 នៅប្រទេសបារាំងនឹងហាក់មិនទាន់ថមថយនៅឡើយទេរហូតមកទល់ពេលនេះចា បាទពិតណាស់រចនានៅថ្ងៃនេះចូលដល់ថ្ងៃទី21ហើយដែលប្រជាជនទូទាំងប្រទេសបារាំងត្រូវសម្ងំនៅក្នុងផ្ទះមិនអាចចេញទៅណាបានទេលើកលែងតែទៅបរិវេណជិតផ្ទះដើម្បីទិញម្ហូបអាហារឬមានការចាំបាច់ពិសេសណាមួយរាល់ការធ្វើដំណើរបំលាស់ទីត្រូវតែមានលិខិតអនុញ្ញាតពំនុះទីនគរបាលអាចផាកពិន័យការហាមប្រជាជនឲ្យសម្ងំនៅក្នុងផ្ទះនេះ គឺដើម្បីកាត់ផ្តាច់នឹងការចម្លងរាលដាលពីមនុស្សម្នាក់ទៅមនុស្សម្នាក់ធ្វើដូចនេះគឺដើម្បីសម្រាលការលំបាកនៅតាមមន្ទីរពេទ្យព្រោះបើមានអ្នកឈឺច្រើនពេកគឺពេទ្យមិនអាចជួយទាន់នោះទេតែយ៉ាងណាបច្ចុប្បន្ននេះប្រព័ន្ធសុខាភិបាលបារាំងកំពុងស្ថិតនៅក្នុងការលំបាកខ្លាំងណាស់ទៅហើយព្រោះថាចំនួនអ្នកជំងឺកូវីដដែលធ្ងន់ធ្ងរខ្លាំងគឺមានដល់ទៅជាង 7,000 អ្នកអនុរចនាមនុស្សទាំង 7,000អ្នកនេះកំពុងស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់ហើយត្រូវការជាចាំបាច់នៅម៉ាស៊ីនជំនួយការដកដង្ហើម តែដោយរចនាបានលើកឡើងគឺថាស្ថានភាពនៃការឆ្លងរាលដាលនៅមិនទាន់ថមថយកម្លាំងទេមនុស្សដែលឆ្លងមេរោគ COVID-19 នេះចេះតែកើនឡើងអ្នកស្លាប់ក៏ចេះតែកើនឡើងតំបន់ភាគខាងជើងឈៀងខាងកើតប្រទេសបារាំងនិងតំបន់ជុំវិញទីក្រុងប៉ារីមានស្ថានភាពធ្ងន់ធ្ងរជាងគេដោយសារតែដង់ស៊ីតេប្រជាជនច្រើនហើយមនុស្សមិនសូវជាគោរពបទបញ្ជាសម្ងំនៅក្នុងផ្ទះទៀតហើយដូច្នេះហើយបានជានៅប៉ារីនិងស្រុកចំនួន 5 ជុំវិញទីក្រុងប៉ារីអញ្ញាធិបបានរឹតបន្តឹងបន្ថែមដោយបានហាមមិនឲ្យ
ដែលមានការបិទគប់ទាំងស្រុងទូទាំងប្រទេសនេះនឹងត្រូវចប់នៅថ្ងៃទី15ខែមេសាខាងមុខនេះហើយវិមានប្រធានាធិបតីបារាំងបានឲ្យដឹងការពីលិខិតថ្ងៃពុធម្សិលមិញថារដ្ឋាភិបាលបារាំងនឹងពន្យារយៈពេលបិទគប់ទាំងស្រុងនេះបន្តទៀតតែមិនបានបញ្ជាក់ថាថែមប៉ុន្មានសប្តាហ៍ទៀតនោះទេរចនានៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនឹងថ្លែងសារទៅកាន់ប្រជាជាតិបារាំងជាថ្មីម្ដងទ
ការថ្មីៗទៀតក្នុងការប្រយុទ្ធប្រឆាំងនឹងមេរោគកូវីដ-19នេះ ជាពិសេសតេតិនទៅនឹងវិធានការថ្មីនេះដែរប៉ុន្មានថ្ងៃចុងក្រោយនេះមានដំណឹងថារដ្ឋាភិបាលបារាំងមានគម្រោងប្រើប្រាស់បច្ចេកវិទ្យាលើទូរស័ព្ទដើម្បីតាមស្កាត់រោគអ្នកឆ្លងមេរោគកូវីដ-19ក៏ដូចជារោគអ្នកដែលបានប្រាស្រ័យប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកផ្ទុកកូវីដ-19តើពិសេសអាចលម្អិតបានទេថាតើកម្មវិធីទូរស័ព្ទថ្មីនេះអាចជួយទប់ស្កាត់ការឆ្លងកូវីដ-19ដោយរបៀបណាចា បច្ចុប្បន្នមានរចនាលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំងនិងលោករដ្ឋលេខាធិការទទួលបន្ទុកបច្ចេកវិទ្យាព័ត៌មានវិទ្យាបានលើកឡើងនៅក្នុងបទសម្ភាសន៍មួយក្នុងកាសែតលឺមុងកាលពីថ្ងៃពុធម្សិលមិញថារដ្ឋាភិបាលបារាំងកំពុងពិចារណាបង្កើតកម្មវិធីប្រើលើទូរស័ព្ទដៃដើម្បីតាមស្កាត់រោគអ្នកណាដែលអាចឆ្លងមេរោគកូវីដ-19កម្មវិធីនេះមានឈ្មោះថា Stop COVID យោងតាមមន្ត្រីបារាំងទាំងពីរអ្នកខាងលើកម្មវិធីStop COVIDនឹងដើរដោយបច្ចេកវិទ្យា Bluetooth នៅតាមប្រព័ន្ធទូរស័ព្ទដៃរបស់អ្នកប្រើប្រាស់ហើយអាចដានដំណើរបំលាស់ទីរបស់ម្ចាស់ទូរស័ព្ទនោះកាលណាមនុស្សម្នាក់ដើរឬនៅជិតមនុស្សម្នាក់ទៀតកម្មវិធីនេះនឹងភ្ជាប់គ្នារវាងទូរស័ព្ទទាំងពីរបើមានម្នាក់មានផ្ទុក កូវីដ-19គឺអាញាធរនឹងអាចតាមដានដឹងថាអ្នកផ្ទុកនោះបានជួបអ្នកណាខ្លះបាននៅក្បែរអ្នកណាខ្លះដូច្នេះអាញាធរអាចជូនដំណឹងទៅមនុស្សទាំងនោះឲ្យប្រុងប្រយ័ត្នតាមដានសុខភាពឬក៏អាចហៅមកធ្វើតេស្តរោគមេរោគដែរលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំងបានលើកឡើងពីបទពិសោធន៍កន្លងមកថាអាញាធរបានខាតពេលច្រើនណាស់នៅក្នុងការសាកសួរស៊ើបរោគមនុស្សដែលបានប្រាស្រ័យឬក៏ប៉ះពាល់ជាមួយនឹងអ្នកផ្ទុកមេរោគកូវីដ-19ដូច
ប្រព័ន្ធសុខាភិបាលបានលឿនរហ័សមួយកម្រិតទៀត ព្រោះគេអាចដឹងអត្តសញ្ញាណអ្នកដែលអាចឆ្លងបានលឿនរហ័សហើយអាចអនុវត្តវិធានការចាំបាច់បានលឿនរហ័សដើម្បីផ្ដាច់បណ្ដាញចម្លងទៅអ្នកដទៃមានប្រទេសមួយចំនួនបានប្រើបច្ចេកវិទ្យាស្ដៀងគ្នានេះដែរដូចជានៅចិនសិង្ហបុរីឬក៏កូរ៉េខាងត្បូងជាដើមដូច្នេះ តើកម្មវិធីទូរស័ព្ទនេះវាមានប្រសិទ្ធភាពកម្រិតណាដែរខណៈដែលមតិមួយចំនួនបានសម្ដែងការព្រួយបារម្ភថាវាអាចប៉ះពាល់ខ្លាំងដល់សិទ្ធិឯកជនរបស់អ្នកប្រើប្រាស់ម្នាក់ៗចា៎បាទរចនាតេតិនទៅនឹងការព្រួយបារម្ភពីសិទ្ធិឯកជននេះលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំងបានសង្កត់ធ្ងន់ទៅលើលក្ខណៈមិនចាត់បង្ខំនៃការប្រើប្រាស់កម្មវិធីStop COVIDនេះពោលគឺប្រជាជនម្នាក់ៗជាអ្នកសម្រេចដោយខ្លួនឯងថាចង់ទាញ
ទំនើបប្រើនោះទីហើយបន្ថែមពីនេះទៀតបើតាមការប្រកាសរបស់លោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំង គឺការប្រើប្រាស់កម្មវិធីនេះគឺឈរលើគោលការណ៍ស្ម័គ្រចិត្តថែមទៀតដូច្នេះប្រសិទ្ធភាពនៃកម្មវិធី Stop COVID របស់បារាំងនេះអាចមានតិចណាស់តែយ៉ាងណាលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំងបានសង្កត់ធ្ងន់ថា
គេត្រូវមើលកម្មវិធីស្តុបកូវីដនេះថាជាឧបករណ៍មួយក្នុងចំណោមឧបករណ៍ទាំងឡាយផ្សេងទៀតដែលអាចជួយចូលរួមក្នុងការកាត់បន្ថយការឆ្លងរាលដាលនៅជំងឺកូវីដ-19នេះវាមិនល្អប្រពៃគ្រប់ជ្រុងជ្រោយមែនតែវាអាចជួយពលគឺយើងត្រូវចេះច្បាស់យកចំណុចល្អរបស់បច្ចេកវិទ្យាទំនើបមកប្រើដោយប្រុងប្រយ័ត្ននិងដោយការពារសិទ្ធិមូលដ្ឋានរបស់អ្នកប្រើប្រាស់តែយ៉ាងណាសម្រាប់ពេលនេះរចនាមិនទាន់មានការសម្រេចជាផ្លូវការណាមួយថារដ
ីសម្រាប់បទអន្តរកម្មនារីត្រីនេះ